ូស៊ីស្តាសូមដាក់រហស្សនាមឲ្យបាយនេះថាជាបាយចុងខែដែលភិកច្រើនគេហៅថាបាយបឋមហ្នឹងណាដែលមានតម្លៃចាប់ពី4000រៀលឡើងទៅសម្រាប់ម្ចាស់នេះវិញគឺថាយើងអាចចំអែតអាហារពេលព្រឹកបានតែម្ដងហើយអ្វីដែលកាន់តែពិសេសហ្នឹងចុងសប្ដាហ៍ជាពិសេសថ្ងៃស្អែកថ្ងៃអាទិត្យផងកុំភ្លេចនាំគ្នាទៅភ្លក់រសជាតិនៅទីតាំងមួយកន្លែងនេះក៏ដូចជារំលឹកអនុស្សាវរីយ៍ទាំងអស់គ្នាសម្រាប់ទីតាំងដែលធូស៊ីស្ទ័រកំពុងតែនិយាយនេះគឺគាត់លក់នៅប្លុកសាលារៀនភូមិ6ណាធូស៊ីស្ទ័រនឹងដាក់ Google Map ដើម្បីឲ្យពុកម៉ែបងប្អូនទាំងអស់គ្នាងាយស្រួលទៅស្វែងរកកន្លែងគាត់ហើយដូចដែលបានឃើញនៅក្នុងវីដេអូនេះអញ្ចឹងគឺថាភ្ញៀវរបស់គាត់គឺមកណែនណែនពេញពេញបែបហ្នឹងតែម្ដងជាពិសេសគឺបងបងធ្វើការក៏ដូចជាប្អូនប្អូនសិស្សសាលានៅម្ដុំហ្នឹងអញ្ចឹងទៅហើយកន្លែងគាត់គឺចាប់ផ្ដើមបើកលក់ពីម៉ោង6ព្រឹករហូតដល់ម៉ោង11ព្រឹកបើសិនជាពុកម៉ែបងប្អូនទាំងអស់គ្នាទៅអត់ទាន់ទេគឺគាត់លក់អស់ហើយចំពោះបរិមាណនៃការលក់របស់គាត់នេះវិញគឺថាច្រើនមែនទែនពីមួយថ្ងៃទៅមួយថ្ងៃជាពិសេសសម្រាប់ពងទាចៀនក៏ដូចជាពងទាខរបស់គាត់ហ្នឹងគឺមួយថ្ងៃមួយថ្ងៃគាត់លក់អស់ខ្ទង់400គ្រាប់ប៉ុណ្ណឹងទៅគឺថាបរិមាណនេះច្រើនមែនទែនប៉ុន្តែអ្វីដែលធូស៊ីស្ទ័រចាប់អារម្មណ៍ជាងគេហ្នឹងគឺជាប្រភេទពងទាចៀនរបស់គាត់ណាគឺថាគាត់ចៀនបានស្ដើងល្អមែនទែនហើយបើតាមការសាកសួរហ្នឹងគឺបងស្រីគាត់ចំណាយពេលចៀនពងទាហ្នឹងគឺខ្ទង់3ម៉ោងជាងអ្នកទាំងអស់គ្នាហើយសម្រាប់ទីតាំងរបស់គាត់នេះគឺគាត់មានប្រវត្តិលក់មកខ្ទង់10ឆ្នាំជាងហើយអាចនិយាយបានថាជាស្នាដៃជើងចាស់មួយដែរប្រចាំនៅម្ដុំសាលារៀនភូមិ6ហ្នឹងហើយចំពោះតម្លៃរបស់គាត់វិញគឺដោយធូស៊ីស្ទ័រមេនសិនតាំងពីដំបូងមកអញ្ចឹងគឺគាត់មានលក់ចាប់ពីតម្លៃ4,500រៀលឡើងទៅប៉ុន្តែបើសិនជាយើងហៅសាច់ថែមឬមួយក៏ពងទាថែមគឺគាត់គិតតម្លៃទៅតាមនឹងអញ្ចឹងទៅនៅកន្លែងគាត់នេះគឺយើងអាចហើយជាប្រភេទសាច់សិតក៏បានសាច់សិតលីពងទាចៀនក៏បានពងទាខក៏បាននិយាយទៅគឺថាមកទីនេះគឺយើងអាចហៅមកសេរីតែម្ដងតម្លៃគឺសមរម្យហើយចំពោះការរៀបចំក៏ដូចជាអនាម័យនៅកន្លែងគាត់នេះគឺថាប៉ុណ្្នេះយើងអាចទទួលយកបានហើយដូចដែលបានឃើញនៅក្នុងវីដេអូនេះអញ្ចឹងមិនថាតែសាច់ក៏ដូចជាពងទាជាអីទេគឺបងស្រីក៏លក់ចិត្តអស់ដែរហើយដូចធូស៊ីស្ទ័របញ្ជាក់ពីខាងដើមចឹងបើថាចង់មកញ៉ាំនៅកន្លែងគាត់នេះតើមកមិនតាន់គឺអស់ហើយអត់ឈ្នះបងប្អូនសិស្សសាលានៅចិត្តនឹងទេហើយឥឡូវបាយរបស់ធូស៊ីស្ទ័រគឺថាបានមកដល់ហើយយើងចាប់ផ្ដើមចាក់ទឹកត្រីកោះកុងក៏ដូចជាទឹកស៊ីអ៊ីវលាយជាមួយនឹងម្ទេសហឹរៗបែបនេះទៀតមកហើយយើងជ្រុំបាយចូលគ្នាបែបនេះទៀតនិយាយទៅគឺរសជាតិបែបម្យ៉ាងដែរអ្នកណាគេខ្លាចដែលចូលចិត្តញ៉ាំបាយតាមវិធីដូចធូស៊ីស្ទ័រនេះចាំជួយខមមិនប្រាប់ធូស៊ីស្ទ័រផងជាពិសេសហ្នឹងសម្រាប់មួយមួយនៅកន្លែងគាត់គឺប្រកាសជាស្គាល់រសជាតិច្បាស់ហើយហើយឥឡូវនេះគឺថាយើងមិនបង្អង់យូរទេគឺចាប់ផ្ដើមញ៉ាំយោបែបហ្នឹងតែម្ដងហើយចំពោះរសជាតិនៅកន្លែងគាត់នេះវិញគឺថាប៉ុណ្ណឹងយើងអាចទទួលយកបានមិនថាតែជាប្រភេទសាច់ជ្រូកចៀនពងទាខក៏ដូចជាពងទាក្រឡុករបស់គាត់ទេគឺចូលជាតិគ្នាបានល្អមែនទែនអញ្ចឹងវីដេអូរបស់យើងថ្ងៃនេះមានតែប៉ុណ្្នឹងទេ Two Sister នឹងដាក់ Google Map នៅលើ Caption Bye bye